13. របៀប select sheet ទាំងមូលយកម៉ៅចុចត្រង់កែងបើយើងចង់ដោះ select នេះចោលវិញគឺយើងចុចនៅលើផ្ទៃទទេជាការស្រេច 14. របៀបពង្រីកបង្រួម column ឬ row ច្រើនជាប់គ្នារបៀបពង្រីកបង្រួម column ច្រើនជាប់គ្នាទី1 select column ដែលចង់ពង្រីកទី2ចុចលើ menu home ទី3ចុចលើ format ទី4ចុចលើ column width ទី5វាយលេខដើម្បីកំណត់ទំហំទី6ចុច OK របៀបពង្រីកបង្រួម row ច្រើនជាប់គ្នាទី1 select ជួរដេកដែលចង់ពង្រីកទី2ចុចលើ menu home ទី3ចុចលើ format ទី4ចុចលើ row high ទី5វាយលេខដើម្បីកំណត់ទំហំទី6ចុច OK 15 របៀបលាក់ column ឬ row ដែលមានច្រើនបើសិនជាយើងមានតារាងបញ្ជីឈ្មោះដែលមានច្រើនរយនាក់ដែលពេលខ្លះយើងប្រើ column និងជួរដេកមួយចំនួនហើយពេលខ្លះយើងមិនត្រូវការវាដូច្នេះយើងអាចលាក់ row ឬ column ទាំងអស់នោះទុកសិនដោយអនុវត្តដូចតទៅរបៀបលាក់ row ដែលមានច្រើនទី1 select ជួរដេកដែលយើងចង់លាក់ទី2ចុចលើ menu home ទី3ចុចលើ format ទី4ចុចលើ high and unhigh ទី5ចុចលើ high row ហើយបើយើងចង់បង្ហាញជួរដេកនោះវិញគឺយើងចុចលើ unhigh row របៀបលាក់ column ដែលមានច្រើនទី1 select column ដែលយើងចង់លាក់ទី2ចុចលើ menu home ទី3ចុចលើ format ទី4ចុចលើ high and unhigh ទី5ចុចលើ high column ហើយបើយើងចង់បង្ហាញ column នោះវិញគឺយើងចុចលើ unhigh column របៀបលាក់សន្លឹកការងារ sheet ទី1គឺយើងចុចនៅលើ sheet ដែលចង់លាក់ទី2ចុចលើ menu home ទី3ចុចលើ format ទី4ចុចលើ high and unhigh ទី5ចុចលើ high sheet ហើយបើយើងចង់បង្ហាញ sheet នោះវិញគឺយើងចុចលើ unhigh sheet រួចចុចរើស sheet ដែលយើងចង់បង្ហាញហើយចុច OK